បើអ្នកធ្លាប់ជោគជ័យហើយបែរជាបរាជ័យវិញផែនដីក្លាប់ហើយអ្វីៗគ្រប់យ៉ាងគឺ180ដឺក្រេបញ្ច្រាស់ទិសទី1នៅពេលដែលអ្នកជោគជ័យពាក្យសម្ដីរបស់អ្នកមានឥទ្ធិពលទឹកមាត់ប្រៃនិយាយគេស្ដាប់ប្រាប់គេជឿប្រើគេធ្វើតាមគេអត់តវ៉ាទេប៉ុន្តែនៅពេលដែលអ្នកបរាជ័យទឹកមាត់របស់អ្នកសាបដូចទឹកទន្លេគ្មានអ្នកណាចង់ស្ដាប់ពាក្យសម្ដីរបស់អ្នកទេមិនត្រឹមតែប៉ុណ្្នឹងទេគេថែមទាំងធុញទ្រាន់នឹងពាក្យសម្ដីរបស់អ្នកទៀតផងគេចាត់ទុកពាក្យសម្ដីរបស់អ្នកដូចសម្រាមដូចសំណល់គេថាអ្នកឯងបានតែនិយាយបើអ្នកឯងប្រកែមិនមែនបរាជ័យទេហើយមិនចាំបាច់និយាយឲ្យអ្នកណាស្ដាប់ទេហើយក៏មិនចាំបាច់ប្រើអ្នកណាដែរលេបទឹកមាត់ចូលទៅវិញហើយបិទមាត់ឲ្យជិតនៅឲ្យស្ងៀមចំណុចទី2នៅពេលដែលអ្នកជោគជ័យសម្បូរណាស់អ្នកដែលចង់ហែហោមអ្នកអ្នកដែលមកហែហោមអ្នកប៉ុន្តែនៅពេលដែលអ្នកបរាជ័យអ្នកហែហោមទាំងឡាយនោះរត់ខ្ចាត់ខ្ចាយបាត់ជើងសព្រាតយកព្រះអាយុរៀងៗខ្លួនភាគតិចណាស់ស្ទើរតែមិនមានដែលនឹងស្មោះស្ម័គ្រជាមួយនឹងអ្នកក្រៅពីនោះគ្មានអ្នកណាមកអត់អ្នកទេហើយអ្នកក៏មិនចាំបាច់សង្ឃឹមឲ្យគេមកអត់ដែរចំណុចទី3នៅពេលដែលអ្នកជោគជ័យពេលអ្នកដើរទៅណាមកណាគេសុំគេចោមរោមគេសុំមើលមុខគេសុំថតរូបជាមួយគេសុំសញ្ញេប៉ុន្តែនៅពេលដែលអ្នកបរាជ័យអ្នកដែលចោមរោមថតរូបប៉ុន្មាននឹងចេញឆ្ងាយអស់គ្មានអ្នកណាចង់ថតរូបអ្នកទេមានតែអ្នកកសែតទេដែលចង់ថតរូបអ្នកចុះផ្សាយចំណុចទី4នៅពេលដែលអ្នកជោគជ័យអ្នកធ្វើអ្វីក៏មានគេស្របតាមអ្នកដែរប៉ុន្តែនៅពេលដែលអ្នកបរាជ័យគ្មានអ្នកណាស្របជាមួយអ្នកទេមានតែអ្នកប្រឆាំងជំទាស់បដិសេធនិងរុញច្រាននៅសំណើឬពាក្យសម្ដីរបស់អ្នកចេញចំណុចទី5នៅពេលដែលអ្នកជោគជ័យអ្នកសើចជាមួយនឹងមនុស្សជាច្រើនរួមតុជាមួយគ្នាក្អាកក្អាយជាមួយគ្នាប៉ុន្តែនៅពេលដែលអ្នកបរាជ័យគ្មានអ្នកណាមកអង្គុយកំដរអ្នកទៀតទេហើយអ្នកនឹងអង្គុយយំតែម្នាក់ឯងហើយពួកគេនឹងរត់ទៅសើចនៅកន្លែងផ្សេងតុផ្សេងគេចង់រួមតុជាមួយអ្នកជោគជ័យគ្មានអ្នកណាមកចង់រួមទុកជាមួយនឹងអ្នកបរាជ័យទេទី6នៅពេលដែលអ្នកជោគជ័យនឹងមានមនុស្សជាច្រើនសុំយកលុយមកចូលរកស៊ីជាមួយអ្នកប៉ុន្តែនៅពេលដែលអ្នកបរាជ័យពួកគេនឹងសុំដកលុយវិញហើយគេថែមទាំងស្ដីបន្ទោសអ្នកទៀតផងចំណុចទី7នៅពេលដែលអ្នកជោគជ័យសូម្បីតែធនាគារក៏មករកអ្នកដែរមករកអ្នកដើម្បីឲ្យលុយខ្ចីស្ពាយលុយមកឲ្យអ្នកខ្ចីប៉ុន្តែនៅពេលដែលអ្នកបរាជ័យអត់មានអ្នកណាមករកអ្នកទេហើយនៅពេលដែលអ្នកទៅរកគេគេមិនមើលមុខផងហើយអ្នកដែលអ្នកធ្លាប់ជំពាក់លុយគេទាំងប៉ុន្មានគេមករួមក្បាលគ្នាដើម្បីចោមរោមទាលុយពីអ្នកចំណុចទី8នៅពេលដែលអ្នកជោគជ័យគេឲ្យតម្លៃអ្នកគេលើកតម្កើងអ្នកគេគាំទ្រអ្នកប៉ុន្តែនៅពេលដែលអ្នកបរាជ័យគេវាយតម្លៃអ្នកគេបន្ថោកតម្លៃអ្នកគេថែមទាំងជន់ឈ្លីអ្នកទៀតផងចំណុចទី9នៅពេលដែលអ្នកជោគជ័យគេយកអំណោយមកជូនអ្នកមកប្រគេនអ្នកមកថ្វាយអ្នកមកសែនអ្នកប៉ុន្តែនៅពេលដែលអ្នកបរាជ័យគេថាយកឲ្យវាស៊ីទៅអីយកឲ្យវាច្រាស់ទៅអីអត់ប្រយោជន៍អត់បានការហើយប្រសិនបើអ្នកសុំឬទាមទារពីគេគេនឹងដៀលអ្នកថាអត់របៀបអត់របបអត់ឃ្លានអត់ឲ្យទី10នៅពេលដែលអ្នកជោគជ័យនឹងមានមនុស្សជាច្រើនចូលមកក្នុងជីវិតរបស់អ្នកប៉ុន្តែនៅពេលដែលអ្នកបរាជ័យមនុស្សជាច្រើននឹងចាកចេញពីអ្នកគឺឲ្យអ្នកនៅតែម្នាក់ឯងហើយពេលខ្លះអ្នកខ្លះសូម្បីតែបងប្អូនខ្លួនឯងក៏ចាកចេញដែរក្រៅពីមនុស្សដែលមានភក្តីភាពស្មោះស្ម័គ្រជាមួយអ្នកប្រហែលនៅមានឆ្កែដែលអ្នកចិញ្ចឹមអាចនឹងនៅជាមួយអ្នកទី11នៅពេលដែលអ្នកជោគជ័យគេកោតសរសើរអ្នកខ្លាំងណាស់គេកោតសរសើរអ្នកគ្រប់យ៉ាងប៉ុន្តែនៅពេលដែលអ្នកបរាជ័យវិញគេវិភាគអ្នកគេរិះគន់អ្នកគេចោទប្រកាន់អ្នកគេថាអ្នកល្ងង់គេថាអ្នកមានអំនួតគេថាអ្នកក្បាលរឹងគេថាអ្នកមិនស្ដាប់គេមិនស្ដាប់ឯងលាក់នឹងលាក់បើយើងបានដឹងអំពីភាពខុសគ្នានៅពេលដែលយើងជោគជ័យនិងនៅពេលដែលយើងបរាជ័យយ៉ាងដូចនេះហើយអ្វីដែលត្រូវធ្វើគឺមានតែការប្រុងប្រយ័ត្នធ្វើយ៉ាងណាកុំឲ្យខ្លួនធ្លាក់ក្នុងភាពបរាជ័យហើយអ្នកដែលធ្លាប់ធ្លាក់ក្នុងភាពបរាជ័យត្រូវខិតខំប្រឹងប្រែងឡើងឲ្យបានខ្ពស់ជាងមុនពេលឡើងបានខ្ពស់ជាងមុនហើយត្រូវតែប្រយ័ត្នប្រយែងកុំឲ្យធ្លាក់ទៀតត្រូវតែរក្សាភាពថ្កុំថ្កើងរុងរឿងឲ្យនៅជាដរាប